ទស្សនិកជនជាទីគោរពកាសែតបាងកកផុសបារីកាដដកស្រង់សម្ដីរបស់ទេសាភិបាលរងធនីគារកណ្ដាលថៃថាប្រទេសថៃអាចបន្ធូរបន្ថយច្បាប់ប្រើប្រាស់ប្រយ័នរបស់ចិនសម្រាប់ការដោះដូរពាណិជ្ជកម្មទេសាភិបាលរងធនីគារកណ្ដាលថៃលោកបាទីសុបពងបានឲ្យដឹងនៅថ្ងៃប្រហ័សសប្តាហ៍នេះថាធនីគារកណ្ដាលថៃរំពឹងថានឹងបន្ធូរបន្ថយច្បាប់ស្ដីពីការប្រើប្រាស់ប្រយ័នចិនសម្រាប់ការធ្វើពាណិជ្ជកម្មនៅឆ្នាំនេះដើម្បីជួយកាត់បន្ថយផលប៉ះពាល់នៃការប្រែប្រួលរូបិយប័ណ្ណនេះបើយោងតាមកាសែត Bangkok Post កាសែត Bangkok Post បានរាយការណ៍ដោយដកស្រង់សម្ដីលោកបាទីខណៈថ្លែងទៅកាន់អ្នកយកព័ត៌មានថាធនីគារកណ្ដាលថៃកំពុងពិភាក្សាជាមួយធនីគារកណ្ដាលចិនអំពីរបៀបលើកកម្ពស់ការប្រើប្រាស់រូបិយប័ណ្ណនេះលោកបានថ្លែងថាប្រទេសគឺជាដៃគូពាណិជ្ជកម្មដ៏សំខាន់របស់ប្រទេសថៃប៉ុន្តែការទូទាត់ជារូបិយប័ណ្ណក្នុងស្រុកនៅតែមានតិចតួចនៅឡើយលោកបានបន្តថានឹងមិនមានបញ្ហានោះទេជាមួយនឹងបរិមាណប្រាក់យន់ដែលត្រូវប្រើសម្រាប់ការទូទាត់ពាណិជ្ជកម្មដោយសារប្រទេសទាំងពីរមានការដោះដូររូបិយប័ណ្ណនឹងគ្នាលោកបានថែមថាការប្រើប្រាស់ប្រាក់យន់មិនគួរជាបញ្ហាសម្រាប់សហរដ្ឋអាមេរិកទេដោយសាររូបិយប័ណ្ណចិននឹងមិនអាចដើរតួនាទីដូចគ្នានឹងប្រាក់ដុល្លារអាមេរិកបានទេក្នុងរយៈពេលខ្លីប្រទេសថៃកំពុងលើកទឹកចិត្តឲ្យប្រើប្រាស់រូបិយប័ណ្ណក្នុងស្រុកសម្រាប់ពាណិជ្ជកម្មដើម្បីជួយក្រុមហ៊ុននាំចេញកាត់បន្ថយផលប៉ះពាល់នៃការប្រែប្រួលប្រាក់ដុល្លារធៀបនឹងប្រាក់បាតនេះបើយោងតាមកាសែត Bangkok Post